បាទខ្ញុំបាទភិរាបាទបាទសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទភិរាធួបាទបាទនេះគឺជាចប់បាទនេះគឺពេលនេះគឺចប់កម្មវិធីបណ្ដុំទូកហើយអញ្ចឹងទូកទាំងអស់គេត្រូវជីកទាំងអស់គ្នាស្មើគ្នាហ្នឹងតម្រង់ចេញពីស្ពានដែកពីមុនជាស្ពានដែកហ្នឹងតម្រង់ទៅស្ពានថ្មថ្មីតម្រង់ទៅវេទិកាអំទូកបាទជាកន្លែងដែលច្បាយខេត្តក៏គណៈកម្មការរៀបចំកម្មរៀបចំទីបណ្ដុំទុកគេនៅទីនោះបាទពេលនេះគឺមានសបាយណាបាទសំលេងពេលហ្នឹងគឺសបាយប៉ុន្តែគេដឹងថាគេចាក់បទចម្រៀងអញ្ចឹងខ្ញុំអត់អាចបើកបានទេបាទដាក់សំលេង original បានទេខ្លាចឮតែវាចប់ copyright អញ្ចឹងខ្ញុំបិទសំលេង original ខ្ញុំបញ្ចូលសំលេងខ្ញុំវិញបាទបាទពេលនេះគឺចង់បែកចប់កម្មវិធីបណ្ដុំទុកបងប្អូនអញ្ចឹងទូទាំងអស់ត្រូវអំបាទម្ដងមួយម្ដងមួយបន្តគ្នាអញ្ចឹងបាទសម្ដៅទៅវេទិកាអំទុកបាទក្នុងខេត្តបាត់ដំបងបាទអានោះនៅមុខទៀតមានច្រើនទៀតបាទមុខទៀតខ្ញុំថតអត់តាន់ពេលចេញភ្លាមបាទថតបានពាក្យកតាទូកមានច្រើនណាស់ប្រហែលជា10ទូកជាងបាទទូកវែងទូកខ្លីអូពេលហ្នឹងគឺសំលេងហូរកជ្រៀវច្រៀងផងរាំផងបាទច្រើនបាទពីកលាកបាទកលាកអំទុកមកទុកមកទុកបាទទុកខ្លីប្រហែលជា30នាក់40នាក់អត់ទុកវិញ50 60នាក់បាទអានោះទុកចុងក្រោយគេនៅពីទុកចុងក្រោយគេបាទស្មានគឺល្ងាចហើយបាទចប់កម្មវិធីហើយគឺថ្ងៃទី10បាទល្ងាចថ្ងៃទី10ហើយចាំម៉ោង5កន្លះបាទ5កន្លះ5កន្លះទៅបង6ហ្នឹងពេលនេះគឺល្ងាចបាទចិត្តជប់ហើយបាទនេះទុំទុកវែងបាទទុកគឺពេលចៅគឺលឿនមកបាទលឿនជាងកណូតដែលយើងប្រើម៉ាស៊ីនទៀតបាទទុកមួយជុំរើសវាច្រើនណាបងប្អូនវាច្រើនអញ្ចឹងអស់មួយមួយលឿនណាលឿនជាងកណូតទៀតស្អាតស្អាតណាស់បងប្អូនប
ានេះខ្ញុំថតមិញថតចប់ហើយខ្ញុំថតខ្ញុំដាថតម្ដងបាទដាថតទៅផ្ទះវិញខ្ញុំដានេះផ្លូវលេខ1បងប្អូនបាទផ្លូវលេខ1ប្រស្មាននឹងល្ងាចឯងបងប្អូនគឺគេបើកភ្លើងនោះភ្លើងលើតាមឈើហ្នឹងគឺល្ងាចឯងបាទចិត្តហើយក៏មិនចិត្តភ្លៀងដែរបងប្អូនតែពេលដាក់ថតមើលជាបាត់ត្បងដូចនៅប្រទេសគេដែរបងប្អូនបាទដូចនៅអឺរ៉ុបដូចអីដែរទើបមានអាគារផ្ទះថ្មផ្ទះបុរាណចឹងដូចគ្នាតាមឬប្រុសស្រីស្អាតស្អាតបាទទាំងស្រីស្រីក៏ស្អាតប្រុសប្រុសក៏ស្អាតបាទក្នុងសម័យនេះអឺតនសម័យឯងបាទស៊ីវិល័យនេះផ្លេតមួយបងប្អូនណាបាទក្នុងក្រុមបាត់កំបងបាទនេះតែភ្លៀងហើយបងប្អូនបាទនេះតែភ្លៀងហើយបាទនេះតែភ្លៀងហើយបងខ្ញុំចេញមកវិញខ្ញុំថតទុកទុកហើយមិនដើរថតបាទនេះក៏លោកពោតបាទលោកពោតចំហុយបាទពោតក្រហមពោតចំហុយបាទតាមផ្លូវមានការលក់ដូរច្រើនបាទហើយច្បាយខេតបាទលោកសុកលូដែលតែកាន់ចូលឡើងកាន់តំណែងជាច្បាយខេតបាត់ត្បូងគឺគាត់ធ្វើច្រើនបាទគឺសម្អាតក្នុងទីក្រុងស្អាតបាទបានល្អប៉ុន្តែនេះមានសារាមតាមផ្លូវហ្នឹងដោយសារមនុស្សវាច្រើនពេកអញ្ចឹងហើយខ្មែរយើងវាអត់សូវមានការយល់ដឹងពីរឿងសម្រាមចេះចោលផ្ទៃផ្ដាស់បាទហើយធំតែធំសម្រាមមួយមួយហ្នឹងពេញអស់ហើយបាទពេញទៅដោយសម្រាមអស់ហើយណាហើយបន្ទាប់ពីបុណ្យអំទុកហើយហ្នឹងមានការសម្អាតបានស្អាតណាបងប្អូនបាទ
នេះគឺផ្លូវស្ពានខ្ញុំឡើងស្ពានហើយស្ពាននេះពីមុនជាស្ពានដែកបងប្អូនបាទមុនជាស្ពានដែកឥឡូវគេធ្វើស្ពានថ្មនេះវិញបាទតាមរយៈច្រើនខ្ញុំលើកកាមេរ៉ាឡើងលើបាទកាមេរ៉ាឡើងលើផុតបាទនៅទឹកស្ទឹងបាទស្ទឹងសង្កែបាទឥឡូវខ្ញុំដើរសម្ដៅទៅស្ទឹងសង្កែហើយបាទនេះខ្ញុំថតបាទនេះទឹកភ្លៀងហើយបងប្អូនបាទទឹកភ្លៀងហើយហើយល្ងាចហើយស្មើនឹងម៉ោង6កន្លះហើយច្រើនអ៊ូអស្អាតស្អាតណាលើស្រីស្រីប្រុសប្រុសស្អាតស្អាតសង្ហាសង្ហាណាសម័យនេះដែលខ្ពស់នៅមុខនោះគឺជាអគារសន្តាគារបងប្អូនបាទសន្តាគារខ្ញុំឆ្លងស្ពានមកទៅត្រឹមខាងមកទៅកាន់សួនច្បារសម័យសោកខេងបាទបាទនោះគឺជាបាទសន្តាគារបាទសន្តាគារនៅតាមបណ្ដាមាត់ស្ទឹងសង្កែបាទស្តង់បាទស្តង់ច្រើនណាស់ស្តង់លក់បាយអវ៉ាន់លក់គ្រឿងលក់អាហារសម្រាប់ញ៉ាំលក់អីគ្រប់ប្រភេទបាទប្រភេទបាទស្តង់មួយមួយលក់គឺច្រើនស្តង់មែនទែនបាទThank you.
nghịch mà được căn thầm áo tràn bà căn thể là nghịch căn thể chốt là nghịch mà được căn thầm áo tràn bà hình mà được tư vấn có tràn này bà làm thế con nơi ngay con nơi dù con nơi tơi lừa thì con nơi chụp đo chụp thì nó sạt lở mà lũ đôi chia cái đầu chia rắt và cái còn cái bị tu mà anh có lũ bị chu ស្តង់ច្រើនគេបើកភ្លើងលក់បានសារលង្កទេថាយកបាយបាទ